ើយឯងមួយចឹងមើលទៅអូនអីណាបានទីណាអត់ទេអានោះនេះដាក់ឲ្យធំអាលឿនធំគេនេះអូលាប់យ៉ាងហើយទីក្ហមទីក្ហមដាក់ខ្ញុំមិនធំទេនៅណាទេអើយយកឡើងមកទេឡើងបើវាចាញ់ខ្មុំទៅហិញតែញោឡើងវាចាញ់ខ្វាន់ធំតែញ៉ៃនោះអូយអូនដើកមានដើកទៀតនោះដើកទី1ហើយទៀតនោះអត់ធំមកខ្វាន់ធំណាហើយឡាប់យ៉ាងណាអូអត់តន់ទេធំនឹងនេះនោះកុំដើកអូនេះនៅណែទៅឡាប់យ៉ាងនោះអូដើកមកអ្នកតោអើយអូយនេះទីមួយអូអត់ធំគេចាអើយលឹកទៅវិញហ្នឹងហើយនេះគេមិនដើរដែរអូតែណៃខំខំលើនេះស៊ីទៀតទៀតយកទៅយកទៅទៀតអត់ទៅអើយនេះគេតែខំខំអូរ៉ាខំខំហ្នឹងបាទទៅនេះអ្នកបបបសម្ដែងរោនោះបាទគឺប្រយ៉ាងនេះអឺស្អីអឺអបាន